ចប់បេសកកម្មលើឆាកអន្តរជាតិដេកស្រីនាថប្រកាសប្រមូលមូលនិធិជួយកងទ័ពនិងជនភៀសសឹកបេសកកម្មលើឆាកអន្តរជាតិដេកស្រីនាថមិនបង្អង់យូរបានប្រកាសស្វែងរកជំនួយជួយដល់កងទ័ពជួរមុខនិងជនភៀសសឹកដែលទទួលរងការឈ្លានពានពីថៃមកលើទឹកដីកម្ពុជាដេកស្រីនាថបានរៀបរាប់ថាមូលនិធិខ្មែររួមសាមគ្គីនាងខ្ញុំនឹងធ្វើការប្រមូលមូលនិធិដើម្បីទិញជាស្បៀងអាហារនិងសម្ភារៈប្រើប្រាស់មួយចំនួនចាំបាច់ជូនដល់បងៗវីរៈកងទ័ពជួរមុខនិងពុកម៉ែបងប្អូនកម្ពុជាដែលបានភៀសសឹកចេញតាមតំបន់នីមួយៗហើយពីទទួលបានជំនួយពីសមាជិកនានាដេកស្រីនាថត្រៀមយកជំនួយទាំងនោះទៅជូនដល់កងទ័ពនិងបងប្អូនជនភៀសសឹកដែលកំពុងរត់ភៀសខ្លួនរកតំបន់សុវត្ថិភាពលោកផងដែរថាដេកស្រីនាថបានតំណាងកម្ពុជាទៅចូលរួមការប្រកួត Miss Grand នៅលើទឹកដីប្រទេសវៀតណាមដោយក្នុងឆ្នាំនេះនាងបានជាប់កម្ពុជាចូលទៅដល់ Top 20ដែលធ្វើឲ្យកម្ពុជាមានមុខមាត់លើឆាកអន្តរជាតិនាងថែមទាំងបាននិយាយថាអ្វីត្បិតតែនាងមិនបានចូលទៅដល់ Top 10ប៉ុន្តែនាងក៏បានបើកទ្វារសម្រាប់កម្ពុជាចូលដល់ Top 20ដែលបានពានរង្វាន់ Frame for the Year 2025នេះផងដែរនាងសន្យាថានឹងបន្តកិច្ចការជា Miss Grand Cambodia ឲ្យមានតម្លៃជាពិសេសនិងប្រឹងប្រែងបំពេញការងារខាងផ្នែកសម្រស់ធម៌និងជួយផ្សព្វផ្សាយវប្បធម៌អរិយធម៌ខ្មែរ។